Thank you.
មែនតែគ្រឿងគ្រូហើយទៅហូបឆាសោះអស់កន្លះនេះពីដាក់អីទៅណាតែគ្រូណាទៅអាចទៅដាក់ទៅណាគួរតាមខាងណាគួរតែណាចេញខ្លាំងដូចមកអាខ្លាដល់ទឹកសុនដាក់ទឹកគ្រូទៅខាងណាយកខ្លាគេដាក់ហូបឆាសោះគួរតាមខាងណាអត់ប្រមាថទៅប្រមាថប្រមាថអត់ទៅតាមអំពើចិត្តចាស់ដល់បងដល់ទៅតែលើមិនបានដល់ហើយអត់ទៅចាញ់មកអត់ទៅបងទៅវិញអោសើអើយជួយហូបអើអាតាយហូបបលុយណាចាយហូបផងណាហូបចាស់ហើយបានសុំ7ឆ្នាំទៅណាដល់3